សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃពុធទី28ខែកក្កដាត្រូវជាថ្ងៃ4រោចខែទុតិយស័កឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565គ្រិស្តសករាជ2021ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃក្រុមមន្ត្រីគយបានជាប្រធានស្នាក់ការច្រកព្រំដែនអន្តរជាតិដូនរដ្ឋថាកាងបត់ល្មើសជ័រកៅស៊ូឆ្លងដែនទៅវៀតណាមខេត្តត្បូងឃ្មុំអ្នកជំងឺ COVID-19 ចំនួន15នាក់ទៀតស្លាប់និងឆ្លងថ្មីចំនួន766នាក់ GDP ថាការកសាងសង្គមប្រជាធិបតេយ្យឲ្យរឹងមាំគឺត្រូវធ្វើនយោបាយប្រឈមនឹងបុគ្គលធិបតេយ្យយ៉ាងស្វិតស្វាញសកម្មជនបកប្រឆាំងថាការចាប់ឃុំខ្លួនសកម្មជនបរិស្ថានគឺជាការព្យាយាមបិទបាំងកំហុសរបស់រដ្ឋាភិបាលអ្នកឃ្លាំមើលសិទ្ធិពលរដ្ឋជំរុញឲ្យរដ្ឋាភិបាលប្រទេសកម្ពុជាបន្តចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋជាបន្តទៅទៀតបើទោះបីជាផ្ដល់សិទ្ធិឲ្យវិស័យឯកជននាំចូលវ៉ាក់សាំង COVID-19 ក៏ដោយវិភាគរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកជាន់ដីអាស៊ានពង្រឹងកម្លាំងសម្ព័ន្ធភាពទប់ទល់អំណាចវៀតទីចិនរួមនឹងកម្មវិធី Idea Talk តទៅនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្ដាមន្ត្រីគយចល័តប្រចាំខេត្តត្បូងឃ្មុំបានអះអាងថារាល់ថ្ងៃនេះទំនិញខុសច្បាប់ជាច្រើនប្រភេទដែលរដ្ឋាភិបាលប្រទេសកម្ពុជាបានហាមឃាត់មិនឲ្យនាំចេញទៅក្រៅប្រទេសបែរជាថ្នាក់ដឹកនាំប្រចាំច្រកទ្វារភាគីដូនរដ្ឋស្ថិតក្នុងឃុំរូងស្រុកមេមត់បើកដៃឲ្យឈ្មួញនាំចេញទំនិញជាច្រើនប្រភេទយ៉ាងអនាធិបតេយ្យទៅវិញប្រពន្ធដដែលបានចោទលោកស្រុនណាតជាប្រធានស្នាក់ការច្រកទ្វារដូនរដ្ឋនិងលោកនូនិចនាយនគរបាលប៉ុស្តិ៍ច្រកទ្វារព្រំដែននេះថាជាអ្នកកាងការពារឈ្មួញល្មើសទាំងនោះជាធ្នូទទួលបានសំណូកពុករលួយជាច្រើនសន្ធឹកសន្ធាប់នាំឲ្យបាត់ប្រាក់ចំណូលពន្ធដារជារៀងរាល់ឆ្នាំមន្ត្រីគយចល័តប្រចាំខេត្តត្បូងឃ្មុំស្នើសុំមិនបញ្ចេញឈ្មោះបានប្រាប់សារព័ត៌មាន The Cambodia Daily តាម Messenger Facebook នៅល្ងាចថ្ងៃទី28ខែកក្កដាឆ្នាំ2021នេះថាប៉ុន្មានសប្តាហ៍កន្លងមកនេះមន្ត្រីគយចល័តប្រចាំខេត្តត្បូងឃ្មុំបានចុះឃាត់រថយន្តដឹកជ័រកៅស៊ូក្រែបស្អុយមួយចំនួនដែលបានតម្រូវឲ្យម្ចាស់រថយន្តដឹកទំនិញខុសច្បាប់ទាំងនោះធ្វើកិច្ចសន្យាបញ្ឈប់មិនឲ្យដឹកជ័រកៅស៊ូស្អុយឆ្លងដែនខុសច្បាប់ចេញទៅក្រៅប្រទេសតទៅទៀតប៉ុន្តែចំណាត់ការនេះបានរងប្រតិកម្មយ៉ាងខ្លាំងពីសំណាក់មន្ត្រីខិលខូចមួយចំនួនដែលធ្លាប់តែទទួលផលប្រយោជន៍ពីក្រុមឈ្មួញនាំចេញជ័រកៅស៊ូខុសច្បាប់ទាំងនោះជាពិសេសលោកស្រុនណាតប្រធានស្នាក់ការច្រកទ្វារភាគីដូនរដ្ឋនេះតែម្ដងប្រពន្ធពីមន្ត្រីគយបានចោទលោកស្រុនណាតថាជាមេខ្លោងកាងការពារឈ្មួញល្មើសនាំកៅស៊ូចេញទៅប្រទេសវៀតណាមតាមច្រកព្រំដែនដូនរដ្ឋជាធ្នូទទួលសំណូកពុករលួយពីឈ្មួញជាប្រចាំថ្ងៃដែលនាំឲ្យបាត់ប្រាក់ចំណូលពន្ធដាររដ្ឋរាប់រយលានដុល្លារក្នុងមួយឆ្នាំពីពន្ធនាំចេញកៅស៊ូកែច្នៃចេញទៅក្រៅប្រទេសតាមច្រកព្រំដែនខាងលើនេះឈ្មោះម្នាក់ឈ្មោះចំចារស់នៅឃុំស្រែចាស្រុកស្នួលខេត្តក្រចេះស្ថិតក្នុងចំណោមឈ្មួញច្រើនទៀតដែលរកស៊ីដឹកជ័រកៅស៊ូស្អុយឆ្លងដែនទៅលក់នៅឯប្រទេសវៀតណាមតាមច្រកទ្វារភាគីដូនរដ្ឋត្រូវបានគេហទំព័រក្នុងស្រុកដកស្រង់សម្ដីមកចុះផ្សាយថាឈ្មួញនាំចេញជ័រកៅស៊ូស្អុយភាគច្រើនមកពីខេត្តផ្សេងៗគ្នាមានដូចជាខេត្តក្រចេះស្ទឹងត្រែងកំពង់ធំនិងកំពង់ចាមជាដើមហើយថាក្រោយរូបគាត់ដើរប្រមូលទិញជ័រកៅស៊ូស្អុយគ្រប់ចំនួនហើយក៏ដឹកបន្តចេញទៅលក់ឲ្យប្រទេសវៀតណាមជារៀងរាល់ថ្ងៃដោយមិនដឹងថាជាទង្វើល្មើសច្បាប់ទេព្រោះពេលដឹកឆ្លងច្រកទ្វារព្រំដែនម្ដងគឺរូបលោកបានបង់លុយទៅឲ្យស្នាក់ការច្រកទ្វារដូនរដ្ឋជាប្រចាំហើយសមត្ថកិច្ចប្រចាំការនៅច្រកព្រំដែននោះតែងបើកផ្លូវឲ្យរថយន្តរបស់លោកឆ្លងដែនចូលទៅកាន់ប្រទេសវៀតណាមយ៉ាងរលូនដោយមិនបានសួរនាំយកលិខិតស្នាមអ្វីទេចំណែកពលរដ្ឋមួយចំនួនរស់នៅស្រុកមេមត់ខេត្តត្បូងឃ្មុំក្បែរច្រកទ្វារភាគីដូនរដ្ឋបានឲ្យដឹងថាពួកគាត់តែងឃើញទំនិញជាច្រើនប្រភេទមានដូចជាឈើប្រណិតឈូង
ជ័រកៅស៊ូស្អុយនិងអុសកៅស៊ូជាដើមត្រូវក្រុមឈ្មួញសម្រុកឆ្លងដឹកឆ្លងតាមរថយន្តយ៉ាងទាំងតូចទាំងធំទាំងយប់ទាំងថ្ងៃចេញទៅលក់នៅប្រទេសវៀតណាមហើយក្រុមឈ្មួញដែលរកស៊ីដឹកទំនិញចេញតាមច្រកទ្វារព្រំដែនដូនរ៉ាត់ដែលល្បីឈ្មោះជាងគេនោះគឺមានឈ្មោះថៃគៀជាមន្ត្រីយោធាលោកយ៉ាន់ខុនម៉ូនីនិងឈ្មួញឈ្មោះឌីជាមេឈ្មួញដ៏រកស៊ីធំនាំចេញកៅស៊ូក្រែបស្អុយឆ្លងដែនទៅលក់ប្រទេសវៀតណាមដោះស្លែតាមច្រកព្រំដែននេះប្រភពពីម្ចាស់រថយន្តស៊ីឈ្នួលដឹកធ្យូងឆ្លងដែនតាមច្រកព្រំដែនខាងលើនេះបានឲ្យដឹងអាងថាចំពោះរថយន្តប្រភេទសាំយ៉ុងមួយគ្រឿងដែលដឹកធ្យូងឆ្លងដែនទៅកាន់ប្រទេសវៀតណាមត្រូវចំណាយលុយចាប់ពី30,000 រៀលទៅ60,000 រៀលរថយន្តកូរ៉េកង់10ឡើងទៅគឺត្រូវបង់លុយចាប់ពី1 លានរៀលទៅ1 លាន60,000 រៀលក្នុងមួយគ្រឿងហើយត្រូវបង់លុយឲ្យទៅសមត្ថកិច្ចគ្រប់ស្ថាប័នដែលប្រចាំការនៅច្រកព្រំដែនដូនរ៉ាត់នេះដោយឡែកសម្រាប់ការដឹកនាំជ័រកៅស៊ូស្អុយឆ្លងដែនវិញប្រភពបន្តថាពួកគាត់ត្រូវបង់លុយជូនមន្ត្រីគ្រប់ស្ថាប័ននៅស្នាក់ការច្រកទ្វារព្រំដែនដូនរ៉ាត់ខេត្តត្បូងឃ្មុំនេះដោយក្នុងស្ថាប័ននីមួយៗចាប់ពី20,000 រៀលទៅ20,000 រៀលតាមរថយន្តតូចឬរថយន្តធំទោះជាបែបនេះក្តីសារព័ត៌មាន The Cambodia Daily នៅមិនទាន់បានរកប្រភពតាក់ទងលោកស្រុនណាតប្រធានស្នាក់ការច្រកទ្វារដូនរ៉ាត់និងលោកនូនិចនាយនគរបាលប៉ុស្តិ៍ច្រកទ្វារព្រំដែននេះដើម្បីបំភ្លឺឲ្យបានទេនៅល្ងាចថ្ងៃទី28ខែកក្កដាឆ្នាំ2021នេះអ្នកស្លាប់ដោយសារជំងឺ COVID-19 កើនឡើងជាង 1,300 នាក់ហើយគិតត្រឹមថ្ងៃទី28ខែកក្កដានេះក្រោយពីអ្នកជំងឺ15នាក់ទៀតស្លាប់ក្រសួងសុខាភិបាលឲ្យដឹងថាចំនួនអ្នកឆ្លងថ្មី766នាក់នៅថ្ងៃដដែលនេះក្នុងនោះភាគច្រើនជាករណីឆ្លងក្នុងសហគមន៍គិតត្រឹមរសៀលថ្ងៃទី28ខែកក្កដាប្រទេសកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង 75,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 67,000 នាក់ចំណែកការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញក្រសួងសុខាភិបាលប្រកាសថារដ្ឋាភិបាលចាក់ជូនពលរដ្ឋបានជិត7 លាននាក់ហើយក្នុងចំណោមពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងសរុបជាង13 លាននាក់គិតត្រឹមថ្ងៃទី27ខែកក្កដាក្រសួងសុខាភិបាលប្រទេសកម្ពុជាគ្រោងបើកយុទ្ធនាការចាក់វ៉ាក់សាំងចិន Sinovac ដល់កុមារនិងយុវវ័យអាយុចន្លោះពី12ដល់17ឆ្នាំចាប់ពីថ្ងៃទី1ខែសីហាតទៅស្របពេលដែលអង្គការសុខភាពពិភពលោក WHO នៅមិនទាន់ឯកភាពនៅឡើយតែទិនករណីនេះដែរស្ថានទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាបានជូនដំណឹងថាវ៉ាក់សាំង Johnson និង Johnson ដែលជាអំណោយរបស់សហរដ្ឋអាមេរិកចំនួន1 លានដូសនឹងមកដល់កម្ពុជាលើកដំបូងនៅចុងខែកក្កដានេះវ៉ាក់សាំងនេះសហរដ្ឋអាមេរិកបានផ្ដល់ជំនួយតាមរយៈយន្តការ COVAX ជួយដល់រាជរដ្ឋាភិបាលកម្ពុជាដែលកំពុងទប់ស្កាត់ការឆ្លងរីករាលដាលជំងឺ COVID-19 គ្រប់ទីកន្លែងជាពិសេសការឆ្លងចូលសហគមន៍មកទល់ពេលនេះរាជរដ្ឋាភិបាលប្រទេសកម្ពុជាទទួលបានជំនួយជាវ៉ាក់សាំងក្រោមរយៈយន្តការ COVAX របស់អង្គការសុខភាពពិភពលោកជាង 2,320,000 ដូសក្នុងនោះភាគច្រើនជាវ៉ាក់សាំង AstraZeneca ពីចក្រភពអង់គ្លេសនិងវ៉ាក់សាំងរបស់ជប៉ុនមន្ត្រីជាន់ខ្ពស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានលើកឡើងថាដើម្បីកសាងសង្គមប្រជាធិបតេយ្យសេរីពហុបកឲ្យបានរឹងមាំគឺត្រូវប្រឈមនឹងការប្រកួតប្រជែងលើសមរភូមិនយោបាយបែបបុគ្គលធិបតេយ្យយ៉ាងស្វិតស្វាញប្រធានគណៈកម្មាធិការនយោបាយគណៈបកប្រជាធិបតេយ្យមូលដ្ឋានបណ្ឌិតយ៉ងសាងកូម៉ាបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី28ខែកក្កដាឆ្នាំ2021នេះថារបបប្រជាធិបតេយ្យនៅប្រទេសកម្ពុជាពិតជាត្រូវការពេលវេលាសមរម្យមួយក្នុងការបោះជំហានទៅមុខម្ដងមួយជំហានប្រៀបដូចជាការកសាងផ្ទះធំទូលាយនិងរឹងមាំមួយសម្រាប់ប្រយោជន៍ពលរដ្ឋខ្មែរទាំងមូលដូច្នេះដែរលោកអះអាងថាដើម្បីលើកស្ទួយសង្គមប្រជាធិបតេយ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានរបស់លោកបានត្រៀមខ្លួនរួចជាស្រេចក្នុងការចូលរួមប្រកួតប្រជែងរកការគ្រប់គ្រងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2022ដើម្បីចូលរួមអភិវឌ្ឍឲ្យមានឃុំសង្កាត់គំរូនិងការបោះឆ្នោតជាតិឆ្នាំ2023ផងដែរបណ្ឌិតយ៉ងសាងកូម៉ាបានបញ្ជាក់ថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានដាក់ផែនការពង្រីកការកសាងឃុំសង្កាត់ឲ្យមានអភិបាលកិច្ចល្អបែបប្រជាធិបតេយ្យឲ្យបានជាង100ឃុំសង្កាត់ក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5ខាងមុខនេះ
ដោយផ្ដើមចេញពីភាពជាគំរូក្នុងឃុំចំនួន3ដែល GDP ទទួលបានកាលពីអាណត្តិទី4កន្លងទៅនោះលោកបញ្ជាក់ថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺជាជំរើសថ្មីមួយសម្រាប់ប្រជាពលរដ្ឋខ្មែរដែលតំណាងឲ្យវប្បធម៌នយោបាយថ្មីដើម្បីប្រជាធិបតេយ្យសេរីពហុបកនិងកសាងភាពសម្បូរសប្បាយជូនជាតិមាតុភូមិដោយបំពេញមុខនីតិជូនប្រទេសកម្ពុជានៅការតាមដានរិះគន់ការដឹកនាំរបស់រដ្ឋាភិបាលលើគ្រប់វិស័យដូចជាវិស័យសុខាភិបាលកសិកម្មសេដ្ឋកិច្ចនិងការអភិវឌ្ឍតំបន់ព្រំដែនជាដើមមន្ត្រីជាន់ខ្ពស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានបង្ហាញជំហរនយោបាយរបស់ខ្លួនគណៈការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022បានខិតជិតមកដល់ក្នុងពេលដ៏ខ្លីខាងមុខនេះនាយកប្រតិបត្តិនៃអង្គការអភិវឌ្ឍផ្នែកគំនិតបណ្ឌិតសេកសុជាតិបានប្រាប់សារព័ត៌មាន Cambodia Daily នៅថ្ងៃទី28ខែកក្កដាឆ្នាំ2021នេះថាគណៈបកក្រៅរដ្ឋាភិបាលទាំងអស់អាចចូលរួមប្រកួតប្រជែងការបោះឆ្នោតនាពេលខាងមុខនេះបានប៉ុន្តែត្រូវនាំគ្នាពិនិត្យមើលប្រព័ន្ធបោះឆ្នោតនោះជាមុនសិនថាតើមានភាពឯករាជ្យគួរឲ្យទុកចិត្តបានដែរហើយឬនៅលោកអះអាងថាដើម្បីធានាការបោះឆ្នោតមួយដោយសេរីនិងត្រឹមត្រូវនិងយុត្តិធម៌គណៈបកក្រៅរដ្ឋាភិបាលគួរតែនាំគ្នាដាក់សំណើរួមមួយស្នើទៅរាជរដ្ឋាភិបាលឲ្យរៀបចំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យមានភាពឯករាជ្យជាមុនសិនបន្ថែមពីនេះស្នើឲ្យបើកទូលាយនៅសេរីភាពបញ្ចេញមតិសិទ្ធិសេរីភាពអ្នកសារព័ត៌មានជាដើមប្រសិនបើរដ្ឋាភិបាលមិនអាចធ្វើបានតាមសំណើនេះទេនោះមិនគួរនាំគ្នាចូលរួមបោះឆ្នោតដែលគ្មានតម្លាភាពនោះឡើយបណ្ឌិតសេកសុជាតិបញ្ជាក់ថាការនាំគ្នាចូលរួមបោះឆ្នោតប្រងព្រាតដែលបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាមានប្រជាធិបតេយ្យសេរីពហុបកគឺពិតជាល្អហើយប៉ុន្តែការធ្វើឲ្យមានភាពត្រឹមត្រូវឬតម្លាភាពនិងប្រសិទ្ធភាពលើដំណើរការបោះឆ្នោតគឺរឹតតែសំខាន់ទៅទៀតដូច្នេះគណៈបកក្រៅរដ្ឋាភិបាលមានមុខនីតិសំខាន់ក្នុងការកែលម្អតាមរយៈការសហការគ្នារវាងបកក្រៅទាំងអស់ដោយការធ្វើពហិការមិនចូលក្នុងការបោះឆ្នោតជាដើមប្រសិនបើប្រព័ន្ធបោះឆ្នោតនោះគ្មានភាពឯករាជ្យសេរីត្រឹមត្រូវនិងយុត្តិធម៌ទេនោះក្រុមអ្នកផ្លោមើលសង្គមលើកឡើងថាទាល់តែមន្ត្រីរាជការស៊ីវិលយោធានគរបាលនិងមន្ត្រីតុលាការមិនចូលជាសមាជិកបកនយោបាយនិងមិនធ្វើសកម្មភាពនយោបាយទើបអាចរៀបចំការបោះឆ្នោតឲ្យមានសេរីដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ទៅបានពួកគេអះអាងថាដំណើរការប្រជាធិបតេយ្យមិនអាចអព្យាក្រឹតឥតលំអៀងយុត្តិធម៌និងសេរីភាពនិងស្មើភាពគ្នាទៅកើតទេបើមន្ត្រីរាជការមួយនគរដែលរាជផ្ដាល់បៀវត្តចិញ្ចឹមនិងមានអំណាចលើរាជជាសមាជិកបកនិងធ្វើសកម្មភាពបម្រើបករបស់ពួកគេទៅវិញនោះសកម្មជនបកប្រឆាំងរិះគន់ថាការចាប់ឃុំខ្លួននិងចោទប្រកាន់លើយុវជនការពារបរិស្ថាននៅពេលកន្លងមកគឺជាការព្យាយាមបិទបាំងនៅកំហុសរបស់រាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនកម្ពុជាសប្តាហ៍នេះមិនអាចការពារការកាប់បំផ្លាញព្រៃឈើការលុបបឹងលុបទន្លេនិងការថែរក្សាបរិស្ថានបានការលើកឡើងពីសកម្មជនបកប្រឆាំងគឺរិះគន់លើតុលាការសាលាដំបងរាជធានីភ្នំពេញបានបន្តបើកសវនាការជំនុំជម្រះលើសំណុំរឿងរបស់យុវជនការពារបរិស្ថានកាលពីពេលថ្មីៗនេះសកម្មជនបកប្រឆាំងលោកហ៊ុនកសលបានប្រាប់សារព័ត៌មានទៅ Cambodia Daily នៅថ្ងៃទី28ខែកក្កដាឆ្នាំ2021នេះថាការធ្វើទុកបុកម្នេញលើសកម្មជនបរិស្ថានដោយសប្តាហ៍ថ្ងៃនេះគឺមានន័យថារាជរដ្ឋាភិបាលកំពុងលើកទឹកចិត្តនិងជួយការពារអ្នកកាប់បំផ្លាញព្រៃឈើបំផ្លាញបរិស្ថានជាដើមជាក់ស្ដែងមន្ត្រីទុច្ចរិតមួយចំនួនបានខុបខិតគ្នាបំផ្លាញសម្បត្តិធម្មជាតិខ្មែរក្រោមរូបភាពអភិវឌ្ឍគ្រប់បែបយ៉ាងលោកអះអាងថាប្រទេសមួយអនុវត្តច្បាប់ដែលមានស្តង់ដារ2ពិតប្រកបណាស់ពលរដ្ឋនៃប្រទេសនោះគឺជាជនរងគ្រោះដូច្នេះពលរដ្ឋមិនអាចពឹងលើរដ្ឋាភិបាលដែលយកច្បាប់ធ្វើជាឧបករណ៍ដើម្បីដាក់ទោសទណ្ឌលើអ្នកស្លូតត្រង់បន្តទៅទៀតទេប៉ុន្តែជំរឿនល្អនិងជាមធ្យោបាយត្រឹមត្រូវសម្រាប់ពលរដ្ឋខ្មែរគឺត្រូវប្រើសិទ្ធិអំណាចក្នុងនាមជាម្ចាស់ប្រទេសចូលរួមរិះគន់ការដឹកនាំមិនត្រឹមត្រូវរបស់រាជរដ្ឋាភិបាលឲ្យបានគ្រប់គ្នាលោកបញ្ជាក់ថាដើម្បីកែប្រែសង្គមពីអយុត្តិធម៌ទៅជាសង្គមយុត្តិធម៌ពលរដ្ឋគ្រប់គ្នាមានមុខនីតិសំខាន់ណាស់ក្នុងការចូលរួមការពារទោះមានការគៀបសង្កត់បិទសិទ្ធិសេរីភាពយ៉ាងណាក៏ដោយព្រោះថាការតស៊ូរបស់ពលរដ្ឋគង់តែទទួលបានជោគជ័យនៅថ្ងៃណាមួយប៉ុន្តែបើរដ្ឋាភិបាលគៀបសង្កត់ហើយតែពលរដ្ឋមិនងើបតវ៉ានោះគេនឹងបន្តធ្វើបាបគៀបសង្កត់ជារៀងរហូត
តុលាការក្រុងភ្នំពេញបានបន្តបើកសវនាការជំនុំជម្រះកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2021លើសំណុំរឿងរបស់យុវជន7នាក់និងសកម្មជនគណៈបកសង្គ្រោះជាតិចំនួន8នាក់ផ្សេងទៀតដែលត្រូវបានចោទប្រកាន់ក្នុងសំណុំរឿងជាមួយគ្នាក្នុងនោះមានលោកហ៊ុនវណ្ណៈកញ្ញាឈឿនដារាវីលោកមានព្រំមនីនិងលោកមួងសុភ័ក្រជាដើមក្រោយសវនាការមួយដ៏ធំព្រឹកមួយព្រឹកធំសាលាដំបងរាជធានីភ្នំពេញសម្រាប់បន្តជំនុំជម្រះលើករណីនេះនៅថ្ងៃទី31ខែសីហាឆ្នាំ2021បន្តទៅទៀតក្រោយតុលាការក្រុងភ្នំពេញបានជំនុំជម្រះលើសំណុំរឿងនេះកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2020និងថ្ងៃទី16ខែកុម្ភៈឆ្នាំ2021ចំនួន2លើករួចមកហើយនោះសប្តាហ៍នេះសកម្មជនបរិស្ថានទាំងនោះកំពុងត្រូវបានឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរនិងពន្ធនាគារទីក្រុងភ្នំពេញក្រោយតុលាការចោទប្រកាន់អំពីបទញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមនិងផ្ដើមគំនិតញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមសកម្មជនបរិស្ថានក្រុមខ្មែរថាវរៈនិងសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរដូចជាលោកហ៊ុនវណ្ណៈកញ្ញាឈឿនដារាវីនិងលោកមានព្រំមនីជាដើមត្រូវបានអាជ្ញាធរចាប់ខ្លួនពីអំឡុងខែកញ្ញាឆ្នាំ2020កន្លងទៅពាក់ព័ន្ធនឹងការរៀបចំការជួបជុំដោយសន្តិវិធីនៅទីលានប្រជាធិបតេយ្យក្នុងទីក្រុងភ្នំពេញដើម្បីទាមទារឲ្យដោះលែងតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនតែកតិននឹងបញ្ហានេះបណ្ឌិតឡៅម៉ុងហៃបានអះអាងថាច្បាប់អយុត្តិធម៌មិនមែនជាច្បាប់នោះទេដូច្នេះអ្នកជំនាញផ្នែកច្បាប់ត្រូវសុំឲ្យមានការបកស្រាយបទចោទប្រកាន់ឲ្យបានច្បាស់លាស់ត្បិតក្នុងក្រមព្រហ្មទណ្ឌត្រូវបកស្រាយឲ្យបានហ្មត់ចត់និងមិនអាចប្រឆាចខ្លឹមសារដើមនៃរដ្ឋធម្មនុញ្ញបានឡើយអ្នកវិភាគនយោបាយសង្គមរូបនេះបញ្ជាក់ថាក្នុងរដ្ឋធម្មនុញ្ញមិនបានចែងពីពាក្យសន្តិសុខសង្គមនោះទេប៉ុន្តែបានចែងពាក្យថាសន្តិសុខជាតិនិងសន្តិភាពសាធារណៈដូច្នេះការពិនិត្យនិងបកស្រាយឲ្យបានច្បាស់លាស់មិនគ្រាន់តែអាចរកបានយុត្តិធម៌ឲ្យជនដែលត្រូវចោទដោយអយុត្តិធម៌បានប៉ុណ្ណោះទេគឺថែមទាំងជួយពង្រឹងច្បាប់ដែលយកទៅចោទប្រកាន់នោះឲ្យមានភាពយុត្តិធម៌និងនីតិរដ្ឋឲ្យកាន់តែរឹងមាំថែមទៀតព្រោះថាច្បាប់ដែលប្រឆាចខ្លឹមសារពីរដ្ឋធម្មនុញ្ញគឺជាច្បាប់អយុត្តិធម៌ទាំងស្រុងកាលពីចុងឆ្នាំ2020មន្ត្រីជាន់ខ្ពស់អង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកលោក Phil Robertson បានលើកឡើងក្នុងសម័យប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលើកទី45ថាអាជ្ញាធរប្រទេសកម្ពុជាគួរតែបញ្ឈប់ការប្រើប្រាស់បទបញ្ញត្តិនៃក្រមព្រហ្មទណ្ឌមិនត្រឹមត្រូវក្នុងចេតនារារាំងការរិះគន់ដោយសន្តិវិធីនិងការទាមទារជាសាធារណៈទៅកាន់រដ្ឋាភិបាលរបស់ខ្លួនក្រុមអ្នកឃ្លាំមើលសិទ្ធិការងារអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបន្តចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋជាបន្តទៅទៀតបើទោះបីជារដ្ឋបានផ្ដល់សិទ្ធិដល់ក្រុមហ៊ុនឯកជនក្នុងការនាំចូលវ៉ាក់សាំងប្រឆាំងវីរុស COVID-19 សម្រាប់ប្រកបអាជីវកម្មក៏ដោយនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី28ខែកក្កដានេះថាកម្ពុជាមិនគួរដាក់បន្ទុកឲ្យប្រជាពលរដ្ឋចំណាយលើការចាក់វ៉ាក់សាំងប្រឆាំងវីរុស COVID-19 ទេព្រោះរដ្ឋមានកាតព្វកិច្ចក្នុងការផ្ដល់សេវាការពារសុខុមាលភាពជូនពួកគាត់ឲ្យបានពេញលេញលោកអះអាងថាបើទោះបីជាក្រសួងសុខាភិបាលផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុនអាហារ៉ាន់នេះហារ៉ាន់ឱសថអាចនាំចូលវ៉ាក់សាំងប្រឆាំងវីរុស COVID-19 ក៏ដោយក៏រដ្ឋត្រូវតែកំណត់តម្លៃជាក់លាក់ណាមួយចំពោះការប្រកបអាជីវកម្មនៃវិស័យឯកជននេះផងដើម្បីជៀសវាងក្រុមហ៊ុនទាំងនោះដំឡើងវ៉ាក់សាំងស្រេចតែនឹងចិត្តរបស់ពួកគេការអះអាងនេះធ្វើឡើងបន្ទាប់ពីក្រសួងសុខាភិបាលកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2021បានប្រកាសអនុញ្ញាតឲ្យក្រុមហ៊ុនអាហារ៉ាន់នេះហារ៉ាន់ឱសថអាចនាំចូលវ៉ាក់សាំងប្រឆាំងវីរុស COVID-19 ដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកក្នុងគោលបំណងសម្ដៅទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ក្រសួងបញ្ជាក់ថាក្រុមហ៊ុនអាហារ៉ាន់នេះហារ៉ាន់ឱសថអាចធ្វើការស្នើសុំនាំចូលថ្នាំបង្ការជំងឺ COVID-19 ដើម្បីចែកចាយតាមទីកន្លែងផ្ដល់សេវាសុខាភិបាលឯកជនស្របតាមច្បាប់ក្នុងក្របខ័ណ្ឌទូទាំងប្រទេសដោយប្រតិបត្តិឲ្យបានត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសក្នុងការដឹកជញ្ជូនថែរក្សានិងស្តុកនៅក្នុងឃ្លាំងដើម្បីធានានូវសុវត្ថិភាពនិងប្រសិទ្ធភាពខ្ពស់តែទៅនឹងបញ្ហានេះកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2021ក្រសួងសុខាភិបាលបានអះអាងថាខ្លួនបានបើកយុទ្ធនាការចាក់វ៉ាក់សាំងប្រឆាំងវីរុស COVID-19 ជូនពលរដ្ឋបានចំនួនជាង 6.9 លាននាក់ហើយដែលស្មើនឹង 69.41% ក្នុងចំណោមប្រជាពលរដ្ឋ
គោលដៅ10លាននាក់ដោយគិតចាប់តាំងពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2021រហូតដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2021ជំវិញការចាក់វ៉ាក់សាំងប្រឆាំងវីរុស COVID-19 នេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2021បានសម្រេចបើកយុទ្ធនាការចាក់វ៉ាក់សាំងលើកុមារដែលមានអាយុចំនួន2លាននាក់ចាប់ពីអាយុ12ឆ្នាំរហូតដល់អាយុ17ឆ្នាំដែលមានចំនួនពីថ្ងៃទី1ខែសីហាឆ្នាំ2021ដើម្បីបង្កើតភាពស៊ាំទូទាំងប្រទេសឲ្យបានកាន់តែឆាប់រហ័សដោយចាប់ផ្ដើមផែនការចាក់បង្ការនេះពីទីក្រុងភ្នំពេញនិងខេត្តកណ្ដាលមុនគេតែទៅនឹងបញ្ហានេះក្រសួងសុខាភិបាលប្រទេសកម្ពុជាបានអះអាងថានៅថ្ងៃទី27ខែកក្កដាឆ្នាំ2021នេះក្រសួងបានរកឃើញអ្នកឆ្លងវីរុស COVID-19 ថ្មីចំនួន766នាក់និងអ្នកជាសះស្បើយថ្មីចំនួន967នាក់ខណៈអ្នកស្លាប់ថ្មីមានចំនួន15នាក់ផងដែរក្រសួងបញ្ជាក់ថាមកទល់នឹងពេលនេះអ្នកឆ្លងវីរុស COVID-19 សរុបបានកើនឡើងជាង 75,000 នាក់ហើយនិងអ្នកដែលជាសះស្បើយសរុបមានចំនួនជាង 67,000 នាក់ដោយឡែកអ្នកស្លាប់សរុបបានកើនឡើងជាង 1,300 នាក់ហើយមកទល់នឹងពេលនេះលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិក្នុងរដ្ឋការលោកប្រធានាធិបតី Donald Trump អាស៊ានត្រូវគេមើលឃើញថាហាក់ដូចជានៅឆ្ងាយពីសហរដ្ឋអាមេរិកដែលរដ្ឋការនេះពុំសូវលើកកម្លាំងប្រជាធិបតេយ្យនៅអាស៊ានច្រើននោះទេតែដល់ឆ្នាំទី4រដ្ឋការលោក Donald Trump គិតច្រើនទាំងការពង្រឹងកម្លាំងប្រជាធិបតេយ្យនិងវិស័យសន្តិសុខតំបន់ខណៈប្រទេសមហាយៈចិនពង្រីកមាឌកាន់តែធំឡើងគ្រប់ដណ្ដប់លើអាស៊ានចូលមកដល់រដ្ឋការលោក Joe Biden ក៏បានចាប់ផ្ដើមបើកភ្នែកសម្លឹងមើលអាស៊ានឡើងវិញក្នុងការបដូរយុទ្ធសាស្ត្រដោយងាកមកផ្ដោតលើតំបន់អាស៊ានដើម្បីប្រមូលផ្ដុំកម្លាំងសម្ព័ន្ធភាពរាំងខ្ទប់ការកើនឡើងឥទ្ធិពលពីចិនដែលគេហៅថាការវាទីស្របពេលនេះរដ្ឋការលោក Joe Biden បានបញ្ជូនមន្ត្រីសហរដ្ឋអាមេរិកកំពូលមកបំពេញទស្សនកិច្ចនៅតំបន់អាស៊ីដោយនាំមកនៅរបៀបវារៈតែមួយប៉ុណ្ណោះគឺប្រមូលកម្លាំងសម្ព័ន្ធភាពរាំងខ្ទប់ឥទ្ធិពលចិនក្នុងតំបន់នេះក្នុងសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken បានផ្ដើមបំពេញដំណើរទស្សនកិច្ចនៅឥណ្ឌាកាលពីថ្ងៃអង្គារទី27ខែកក្កដាចំណែកឯអនុរដ្ឋមន្ត្រីការបរទេសអ្នកស្រី Wendy Sherman ក៏បានឡើងទៅជួបប្រមុខការទូតចិនតែម្ដងនៅក្នុងប្រទេសចិនតែសម្រាប់តំបន់អាស៊ានដែលសហរដ្ឋអាមេរិកព្រួយបារម្ភជាងគេនោះព្រោះថាកំពុងធ្លាក់ក្រោមឥទ្ធិពលចិនធ្ងន់ធ្ងរខណៈសមាជិកមួយចំនួនហាក់ដូចជារើខ្លួនមិនរួចពីចិនដោយសារតែអន្ទាក់បំណុល$1,000 លាននិងខ្លះទៀតដោយសហរដ្ឋអាមេរិកបារម្ភខ្លាចតែខ្លាយជាមូលដ្ឋានកងទ័ពរបស់ចិនក្នុងស្ថានភាពនេះឃើញថាសេតវិមានក៏បញ្ជូនមន្ត្រីការពារជាតិអាមេរិកលោកឧត្តមសេនីយ៍ Lloyd Austin មកកាន់ទឹកដីអាស៊ានគឺទៅកាន់ប្រទេសសិង្ហបុរីវៀតណាមនិងហ្វីលីពីនប៉ុន្តែវត្តមានរបស់ប្រមុខការពារជាតិសហរដ្ឋអាមេរិករូបនេះក៏នាំឲ្យមានការចោទសួរថាតើសហរដ្ឋអាមេរិកអាចធ្វើឲ្យកម្លាំងអាស៊ានទាំងមូលនៅក្រោមយុទ្ធសាស្ត្ររបស់ខ្លួនតែមួយបានឬទេក្នុងការទប់ទល់ការកើនឡើងឥទ្ធិពលចិនក្នុងតំបន់ឬក៏អាចមានការបែកបាក់ក្នុងសហគមន៍អាស៊ានទៅវិញក្រុមអ្នកជំនាញតែងតែព្រមានថាបើសហរដ្ឋអាមេរិកនិងចិនប្រជែងគ្នាកាន់តែខ្លាំងដើម្បីដណ្ដើមអាស៊ានផ្ដាច់មុខគឺអាចនឹងបង្ខំឲ្យប្រទេសក្នុងតំបន់ត្រូវជ្រើសរើសយកផ្លូវមួយនៅក្នុងចំណោមមហាអំណាចទាំងពីរនេះប៉ុន្តែក្រុមអ្នកឃ្លាំមើលថាអនាគតអាស៊ានអាចនឹងបែកបាក់យ៉ាងណាក៏ដោយមានតែប្រទេសសិង្ហបុរីមួយប៉ុណ្ណោះដើរចេញពីអាស៊ានជាមួយគ្នានេះបើអាស៊ានអស់មេដឹកនាំលំអៀងចិនទៅគឺអាស៊ានមានប្រព័ន្ធប្រជាធិបតេយ្យរឹងមាំគឺអាស៊ានក៏អាចកាត់បន្ថយបាននៅឥទ្ធិពលចិនហើយចិនខ្លួនគេនេះដឹងច្បាស់ណាស់ថាបើអាស៊ានរកឃើញមេដឹកនាំស្រឡាញ់ប្រជាធិបតេយ្យពិតប្រាកដគឺអាស៊ាននឹងមិនអាចនៅក្រោមឥទ្ធិពលចិនបានឡើយដូចនេះហើយដែលរដ្ឋការលោក Joe Biden ចាប់ផ្ដើមប្រើយុទ្ធសាស្ត្រ2នៅពេលតែមួយគឺពង្រឹងប្រព័ន្ធប្រជាធិបតេយ្យនៅអាស៊ានផងនិងពង្រឹងវិស័យសន្តិសុខជាមួយអាស៊ានផងទើបបញ្ជូនទាំងរដ្ឋមន្ត្រីការពារជាតិនិងអនុរដ្ឋមន្ត្រីការបរទេសមកកាន់តំបន់មកកាន់ប្រទេសអាស៊ាននៅក្នុងតំបន់អាស៊ាននេះមានប្រទេស3ត្រូវបានកត់សម្គាល់ថាមេដឹកនាំប្រទេសទាំងនោះទូទន់ខ្លាំងទៅរកចិនគឺកម្ពុជាហ្វីលីពីននិងភូមា
ដោយឡែកប្រទេសថៃទោះជាលោកប្រយុទ្ធច័ន្ទអូចាឡើងធ្វើជានាយករដ្ឋមន្ត្រីក៏ដោយតែកម្លាំងបកប្រឆាំងរបស់ប្រទេសនេះអាចទប់លោកប្រយុទ្ធមិនអោយទៅរកចិនខ្លាំងពេកនោះទេហើយបើអត់ពីលោកប្រយុទ្ធទៅគឺថៃពិតណាស់ទូទន់ខ្លាំងទៅសហរដ្ឋអាមេរិកវិញចំពោះប្រទេសហ្វីលីពីនវិញគឺប្រធានាធិបតីប្រទេសនេះទូទន់ខ្លាំងទៅរកចិនលោក Rodrigo Duterte នឹងអស់អាណត្តិនៅពាក់កណ្ដាលឆ្នាំ2022គឺបរិះនេះនឹងអស់សិទ្ធិអំណាចជាប្រធានាធិបតីហើយការនេះច្បាស់ណាស់ថាមេដឹកនាំថ្មីនៅហ្វីលីពីននឹងមិនមានទំនោរខ្លាំងទៅរកចិនដោយឡែកប្រទេសលាវទោះជាក្រោមឥទ្ធិពលចិនដោយសារបំណុលចិន$1000 លានក៏ប្រទេសនេះពុំនៅក្រោមចិនដែរព្រោះប្រទេសវៀតណាមជាអ្នកទប់ស្កាត់ហើយវៀតណាមនៅតែមានឥទ្ធិពលខ្លាំងលើប្រទេសនេះជានិច្ចជាងចិនចំណែកឯប្រទេសកម្ពុជាវិញទោះជាត្រូវបានគេមើលឃើញថានៅតែស្ថិតនៅក្រោមឥទ្ធិពលវៀតណាមក៏ដោយតែរយៈពេលចុងក្រោយនេះប្រទេសកម្ពុជាបានបង្ហាញភាពស្និទ្ធស្នាលជាមួយចិនច្រើនជាងប្រទេសវៀតណាមដែលពួកខាងលិចហៅថាអាយ៉ងចិនសម្រាប់ប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីឥណ្ឌូនេស៊ីគឺ3ប្រទេសនេះសុទ្ធតែមានមេដឹកនាំមិនក្រោមឥទ្ធិពលចិនហើយជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកទៀតផងមេដឹកនាំប្រទេសទាំង3នេះប្រកាន់គោលការណ៍ប្រជាធិបតេយ្យជាធំចំណែកប្រទេសប្រ៊ុយណេនឹងជាសមាជិកអាស៊ានមួយដែលមានចំហទៅរកលោកខាងលិចចំពោះវិស័យសន្តិសុខតំបន់ទាំងប្រ៊ុយណេវៀតណាមម៉ាឡេស៊ីនិងហ្វីលីពីនគឺជាប្រទេសបារម្ភខ្លាំងចំពោះការបាត់បង់ដែនទឹករបស់ខ្លួននៅសមុទ្រចិនខាងត្បូងទៅប្រទេសចិនសហរដ្ឋអាមេរិកសម្រាប់ប្រឈមមុខជាមួយនឹងប្រទេសចិនលើបញ្ហាសន្តិសុខតំបន់អស់រយៈពេលជាច្រើនឆ្នាំមកហើយតាំងពីរដ្ឋកាលលោកបារ៉ាក់អូបាម៉ារដ្ឋកាលលោកប្រធានាធិបតីโจ Biden បានហៅការប្រកួតប្រជែងជាមួយនឹងបកកុម្មុយនីសចិនថាជាការសាកល្បងខាងភូមិសាស្ត្រនយោបាយដ៏ធំបំផុតនិងគ្រោះថ្នាក់ក្នុងដំណើរជាន់ដីប្រទេសសិង្ហបុរីគឺលោករដ្ឋមន្ត្រីការពារជាតិ Lloyd Austin បានលើកឡើងអំពីបញ្ហាមួយចំនួនដែលក្រុង Washington បានហៅថាមានអស្ថិរភាពចាប់ពីកោះតៃវ៉ាន់រហូតដល់សមុទ្រចិនខាងត្បូងនិងសមុទ្រចិនខាងកើតថ្លែងនៅចំពោះមុខសមាភិកីសិង្ហបុរីអ៊ឹងអេងហេននិងនាយករដ្ឋមន្ត្រីលីសៀនឡុងលោក Lloyd Austin បានបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងមិនចោះចាញ់ឬដកខ្លួននោះទេនៅពេលណាដែលផលប្រយោជន៍របស់សហរដ្ឋអាមេរិកក៏ដូចជារបស់សម្ព័ន្ធមិត្តអាមេរិកត្រូវបានចិនគំរាមកំហែងនោះប៉ុន្តែលោករដ្ឋមន្ត្រីបានប្រាប់ថាសហរដ្ឋអាមេរិកគ្មានចេតនាណាមួយបង្កចំនួនជាមួយចិននោះទេលោកបានប្រាប់ចិនទៀតថាលោកចង់កសាងទំនាក់ទំនងជាមួយចិនប្រកបដោយការស្ថាបនាមានស្ថិរភាពរឹងមាំក្នុងជំនួបនេះក៏សម្រេចបាននៅសេចក្តីថ្លែងការណ៍រួមក្នុងសេចក្តីថ្លែងការណ៍រួមនេះគឺរដ្ឋមន្ត្រីការពារជាតិប្រទេសទាំងពីរបានសាទរនៅទំនាក់ទំនងការពារជាតិទ្វេភាគីដែលមានភាពល្អប្រសើរនិងយូរឆ្នាំភាគីទាំងពីរបានបង្ហាញការពេញចិត្តរបស់ខ្លួនលើកិច្ចសហប្រតិបត្តិការយោធាទាំងលោក Austin ទាំងលោកអ៊ឹងបានបង្ហាញការយល់ឃើញរួមគ្នាបែបនេះដោយសង្ឃឹមថាភាគីទាំងពីរបដិញ្ញាបន្តពិភាក្សាលើគម្រោងយោធាសហរដ្ឋអាមេរិកបន្ថែមទៀតក្រៅពីនេះតំណាងប្រទេសទាំងពីរត្រូវបានពិភាក្សាអំពីសន្តិសុខនៅក្នុងតំបន់និងការការពារសន្តិភាពអន្តរជាតិក៏ដូចជាភាពជាដៃគូរវាងសហរដ្ឋអាមេរិកនិងសិង្ហបុរីនៅថ្ងៃខាងមុខជាមួយគ្នានេះលោក Austin បានអរគុណប្រទេសសិង្ហបុរីដែលគាំទ្របេសកកម្មយោធាសហរដ្ឋអាមេរិកចំពោះការចូលចតយន្តហោះចម្បាំងនិងនាវាចម្បាំងដែលលោកថាការគាំទ្រនេះបានបង្ហាញថាវត្តមានរបស់សហរដ្ឋអាមេរិកក្នុងតំបន់ពិតជាសំខាន់សម្រាប់សន្តិភាពនិងស្ថិរភាពនេះបើតាមការចុះផ្សាយពីទីភ្នាក់ងារសារព័ត៌មាន Reuters ចប់ទស្សនកិច្ចនៅសិង្ហបុរីរដ្ឋមន្ត្រីការពារជាតិលោក Lloyd Austin នឹងទៅប្រទេសវៀតណាមនៅថ្ងៃទី28ខែកក្កដាហើយនឹងបន្តទៅធ្វើទស្សនកិច្ចនៅប្រទេសហ្វីលីពីនដោយឆ្លុះបញ្ចាំងអំពីទស្សនកិច្ចនៅអាស៊ានដំបូង3ប្រទេសនេះរដ្ឋការលោកโจ Biden កំពុងតែបង្កើនល្បឿនសហប្រតិបត្តិការជាមួយនឹងប្រទេសនៅអាស៊ីអាគ្នេយ៍ក្នុងគោលដៅដើម្បីទប់ទល់នឹងអំណាចយោធាចិនក្នុងតំបន់អាស៊ី Indo-Pacific វត្តមានប្រមុខការពារជាតិសហរដ្ឋអាមេរិកគឺជាការកសាងកម្លាំងតំបន់នេះដើម្បីទប់ជាមួយនឹងចិនដែលកំពុងរីកមាឌជាខ្លាំងបន្ទាប់ពីកម្លាំងសហប្រតិបត្តិការបានចុះខ្សោយខ្លាំងកាលពីក្នុងអាណត្តិរបស់លោកអតីតប្រធានាធិបតី Donald Trump ព្រោះលោក Trump ចាប់យកតំបន់មជ្ឈិមបូព៌ាខ្លាំងជាងក្រសួងការបរទេសសហរដ្ឋអាមេរិកថ្មីនេះបានប្រាប់ទៅសមាគមអាស៊ានថាអាមេរិកគឺជាកម្លាំងរក្សាសន្តិភាពរក្សាស្ថិរភាពនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលពុំអាចខ្វះសហរដ្ឋអាមេរិកបានឡើយលោកនាយកទីមេត្រីក្រុមហ៊ុន Nationwide Healthcare នៅទីក្រុង Cleveland រដ្ឋ Ohio ជាក្រុមហ៊ុន
ផ្ដល់សេវាថែទាំសុខភាពតាមផ្ទះខាងផ្នែកសុខាភិបាលដូចជាសេវាលាងរបួសការតាមដានសម្ពាធឈាមការតាមដានជាតិស្ករនិងសេវាជាច្រើនផ្សេងទៀតលោកអ្នកអាចតាក់ទងទៅកាន់អាស័យដ្ឋានលេខ5700 Chevrolet Boulevard Palma Ohio 44130ឬទូរស័ព្ទលេខ440 888 និងតាមគេហទំព័រ www.nationwideac.com លោកអ្នកនាងក៏អាចស្វែងរកទំព័រ Facebook របស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សូមជម្រាបថានេះជាការបើកទំព័រជីវិតទី2នៃសារព័ត៌មាន The Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគនិងវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយសេដ្ឋកិច្ចយោធាសិល្បៈវប្បធម៌ការអប់រំកីឡានិងកម្មវិធីជាច្រើនទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបម្រើនឹងដើរតាមបន្ទាត់មាគ៌ាវិជ្ជាជីវៈសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចឥតអនុគ្រោះក្នុងទិសដៅធ្វើវិភាគទានផ្ដាល់យុត្តិធម៌សង្គមមិនស្ថិតក្រោមឥទ្ធិពលបុគ្គលក្រុមបកឬពួកណាមួយនោះឡើយលោកអ្នកនាងជាទីមេត្រីនៅពេលនេះយើងបានឈានមកដល់កម្មវិធី Idea Talk ដោយដែលបានគ្រោងទុកបាទលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily ហើយខណៈនេះយើងមានវាគ្មិនរបស់យើងដែលនៅផ្សាយផ្ទាល់ពី studio គឺអ្នកស្រី Olivia Enos លោកស្រី Olivia Enos ជាអ្នកវិភាគផ្នែកគោលការណ៍នយោបាយជាន់ខ្ពស់កិច្ចការអាស៊ីនៃវិទ្យាស្ថានសិក្សាតំបន់អាស៊ីវិទ្យាស្ថាន Davis ផ្នែកសន្តិសុខជាតិនិងគោលនយោបាយក្រៅប្រទេសនៃមូលនិធិ Heritage Foundation នៅរដ្ឋធានី Washington ប្រធានបទថ្ងៃនេះគឺនិយាយអំពីគោលនយោបាយសហរដ្ឋអាមេរិកចំពោះប្រទេសកម្ពុជាក្នុងពេលដែលប្រទេសចិនបានព្យាយាមដាក់ឥទ្ធិពលមកលើប្រទេសកម្ពុជាតាមរយៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនFirst of all, I'd like to welcome Olivia. Thank you so much. I hope you have a good morning. I'd like to thank you for being with us here today. My first question to you, from your vantage point from Washington, D.C., what is your view about U.S. policy toward Cambodia while it's being influenced by China? Well, I think during COVID-19 and during the pandemic, attentions were really drawn away from Southeast Asia and in particular from Cambodia because there have been so many distractions within the region, including the coup that happened in Burma, just ongoing rises in authoritarianism taking place during COVID-19. And so I think that there have been a lot of distractions that have made it so that U.S. policy has not been focused on Cambodia so much. And unfortunately, what this has meant is that it looks like Hun Sen has continued to press into that relationship with China. And so we've seen them warming in terms of their relationship in very concerning ways, in particular with relation to the Reem naval base and some of the developments that have been going on there. So I think there's a real need for U.S. policy to recognize that there are really horrible erosions in democracy and freedom and liberty taking place throughout Southeast Asia, but in Cambodia in particular. And that while we've been distracted dealing with our own challenges with COVID-19, as we sort of emerge from the pandemic, there's a real need to look toward Cambodia and to recognize the ways in which Hun Sen has continued to deteriorate freedom for the Cambodian people and the ways in which he's shifting the geopolitical balance within Southeast Asia. Thank you. Just a while ago, we had a daily news about U.S. officials visiting that part of the world, the Philippines, Vietnam, and Singapore. Defense Secretary Lloyd Austin. Also, before that, Deputy Secretary of State Wendy Sherman also visited China, and of course, back on June 1st,
she visited Cambodia. My second question to you, what kind of signal the U.S. sent to Cambodia when Deputy Secretary Wendy Sherman visited the country on June 1st? Well, I think it's really encouraging to see the U.S. sending high-level officials to Cambodia and to Southeast Asia. I think that, make no mistake, this is because they recognize the importance of the Asian region, and they recognize the importance of Southeast Asia within the regional balance of power. I think when you saw Secretary Austin traveling just this week to Southeast Asia, giving speeches in Southeast Asia, he was wanting to reassure allies and partners that the U.S. is here and that the U.S. is going to continue to be a partner in fighting for freedom. That being said, I think that the U.S. recognizes that there are some unique challenges posed by Hun Sen, especially as he does continue to cozy up to China. And I think that the U.S. Should be reminded that a failure to respond swiftly to the erosions in democracy that happened, now several years ago, but continued to have negative impacts throughout Cambodia, that there is a real need for us to shore up those relationships and for us to make clear that while there is a battle over values going on in Asia, the U.S. is not going to sit on the sidelines. I think it's a really great sign that high-level U.S. officials were sent there, but one of the big questions that I have is what are going to be the practical, tangible follow-on actions beyond sort of the symbolic visits to the region that the U.S. is going to undertake in order to demonstrate that it's there to preserve freedom and human rights throughout the region. Is the U.S. going to increase more pressure on Cambodia to make Prime Minister Hun Sen feel that alliance with China wouldn't be good for the country? Do you think? I think that, Secretary Austin really made it clear that leaning into China was not a wise decision for partners. We know consistently that China is not the type of investor, is not the type of partner that has individual countries' best interests in mind. And so Secretary Austin came across very, very strong, saying, you need to, maybe you don't have to choose between the U.S. and China, but you do need to make clear that that partnership is still a key facet of your policy. And I think that there will be consequences for countries that continue to lean in. In fact, there have already been consequences for Cambodia. The U.S. government, for example, restricted the ability for Cambodians to be able to come and study at U.S. military institutions because of the closeness with China. And I think that if Hun Sen continues to push into that, there may be other consequences to the relationship. And that makes me nervous for the future of the Cambodian people in particular, many of whom look to the U.S. as a potential promise or a guarantor of their freedom. Do you see any other leverages the U.S. can use to bring Hun Sen back to democratic path? Well, I know I've been on this show. Is it impossible? I've been on this show many times, and almost every time I think I've said that it's a shame that Hun Sen and a lot of other high-ranking party cadres have not been sanctioned by the U.S. government. Of course, we have seen some global Magnitsky sanctions specifically over corruption issues with specific corporations. A lot of those have actually had more to do with China than they've had to do with Cambodia, like the case of UDG. And so I think that there is a real need to issue sanctions. I know that when Wendy Sherman was there on her visit, she said to Cambodia, that we're going to support you as you have the ASEAN chairmanship, which is coming up next year. But I don't have much hope that Cambodia is going to be a particularly good chair. And so I think that there are a lot of potential areas for conflict ahead between the U.S. and Cambodia. And so we need to be watching those very carefully. That takes me to the next question. What do you think the West can do to give hope? We spoke about promoting democracy, and we believe that the Biden administration is going to focus on that. A message was already sent. The U.S. is going to stay engaged in that part of the world, and also democracy, democratic principles are going to be upheld. What do you think the West can do to give hope for opposition leaders
and civil society activists in their effort to bring about political change in Cambodia? Well, I think it was really encouraging to see, again, Wendy Sherman saying and calling for the release of political prisoners inside of Cambodia. And I think that the U.S. has actually been a highly valued partner to Cambodia, issuing since the start of the COVID pandemic from USAID alone, I think it's $11 million, maybe $11 billion in assistance to Cambodia. I think it was 11 million. 11 million. Yes, 11 million. Yeah, in assistance to Cambodia in light of the COVID pandemic. I think that the U.S. needs to continue to speak out and say, Hun Sen, you can't use the COVID-19 pandemic to erode civil liberties, and needs to respond strongly by actually sanctioning individuals who are responsible for undermining those civil liberties, not only historically, but also in the present context of COVID. I think, unfortunately, COVID has sucked the air out of the room in a lot of contexts, and so focusing on some of the geopolitical side of things has been harder, I think, for the U.S. And so if we can use the COVID-19 assistance to send a clear signal that we stand with the Cambodian people, and then do that in tandem with sanctions against Hun Sen and others, and his cronies, I think that would be a very valuable signal and a wise move for the U.S. Yeah. Cambodia has allowed China to establish a military base in violation of the international agreement, the 1991 Paris Peace Agreement on Cambodia, and the Cambodian constitution itself on national sovereignty, independence, neutrality, and territorial integrity. In your view, you mentioned about what would happen to the Cambodian people, ordinary people, if Cambodia somehow got into the quagmire, competition or conflict between the superpowers, the U.S. and China. In your view, could Cambodia be dragged into a geopolitical war between the U.S. and China? I think war is unlikely between U.S. and China in terms of a hot war, but I think that there can be no doubt that there is a battle over values in Asia that's being waged, and I think that Cambodia has chosen, through the actions of Hun Sen specifically, to be a pawn in that particular battle. And I think, unfortunately, Hun Sen has really pushed into that relationship with China, and the Ream Naval Base situation is especially dangerous. This was a base that the U.S. had invested in, provided funding for, and CSIS did some fantastic reporting, I believe last September, that demonstrated that they were now building new buildings in this facility. And when U.S. officials knocked the old building down, they knocked it down. And when the U.S. asked to go see the base, they were restricted from access. That's unacceptable. When the U.S. makes an investment, when the U.S. has proven a reliable partner, to not be able to have access to all aspects of the base, has to be consequences. And so I think it's unfortunate that Hun Sen has chose to put his country and his people in that position, which is very, very frustrating. We have a question from our listeners and viewer. The U.S. recently cut military aid to Cambodia, seemingly response to the destruction of 2 military buildings under U.S. aid in Ream Naval Base. Do you support this decision, the cut off of aid? Well, I think that the U.S. continues to provide humanitarian assistance. Ideally, that goes directly to the Cambodian people. But I think that there may be certain consequences that are necessary when trust is broken in the military and security space. And so I think that the U.S. is fully within its right to reconsider the extent to which it engages with Cambodia, especially if they do have concerns or fears that information is being shared with China. And so, individual decisions, I don't know that I have a particularly strong opinion on, but I do think that the U.S. does have the right to decide how much it's going to invest, and Hun Sen has acted irresponsibly. We have seen administrations, U.S. administration come and go. Also, politicians keep saying they promise this, they promise that. And at the end of the day, Hun Sen is still there in power. Cambodia is the same, and Hun Sen even, took action to jail his critics.
environmental activists, and so on and so forth. Do you think the U.S.-Cambodia relation is just business as usual in the immediate term because of our past mistake? I just want to give you a little background. I've been on Capitol Hill meeting with some congressional staff there, senior staff there, since the Obama administration. They said things that kind of feel a little bit offended to us because we follow the U.S., to help bring about democracy, human rights, and freedom, and things like that. Yeah. So they said, some of them, they said, well, the U.S. shouldn't have been there in the first place. Said, that's not a good, argument to put forth. So I hope that this is not going to be a business as usual. What do you think? I hope it's not business as usual. For me, I was encouraged that essentially since the Obama administration, I think Southeast Asia has received a lot more attention than it had. There was sort of a quiet period there for a while. And I think that there's now a recognition that the U.S. has an interest in continuing to stay involved in Southeast Asia and in Cambodia in particular. I think that the U.S., especially due to the Paris Peace Accords, to the Paris Peace Agreement, have a particular responsibility to uphold democracy and to uphold human rights in Cambodia. And I think it would be a huge disservice to the Cambodian people to abandon them during their time of need. So I think that hopefully it's not business as usual. Yep. Hopefully there will be attention, but I think we can't deny the fact that the U.S. is distracted by many, many things in the region today. So that's very hard. Yeah. We have another question from our viewer, and also a question and a follow-up. Do you think the pressure from the U.S. Would push Hun Sen to China completely? And a follow-up, if he completely falls into China's hand, what will happen next? So this is the million-dollar question. I feel like this comes up pretty much every single time. Yes. And when I look throughout the region, I think that the assumption that we would respond with strength in defending human rights and freedom, and that will somehow push a country into the arms of China, is faulty logic. The reason why is because actually if you look to other examples throughout the region, for example, Burma, this argument has been copy and pasted there too. And people used it and essentially argued that if we sanction them, then maybe we'll have a coup and we'll push them into the arms of China. Actually, what happened in the case of Burma was when the U.S. lifted its sanctions, when the military felt that they could get away and act with impunity, a coup happened. So I think that this argument is actually false, and I think we need to push back against it in the strongest terms, because I think that we can't afford to lose ground in Cambodia, particularly for the Cambodian people. We cannot afford to lose ground, and so I think absolutely not. I think we should be responding with strength, and sanctions have to be a part of it. Targeted sanctions against Hun Sen and his party cadres. How many people in Washington, D.C., have or share your views? I think a surprising number of people do. I think a surprising number of people don't. But I think that a lot of people recognize, especially as the threat of China continues to loom, that having strong positions on human rights and democracy aren't just feel-good positions anymore. They're strategic positions, and they're positions that need to be not just in rhetoric only, but backed up with action. And so I think that's what we need to be looking for from the Biden administration. And I think we're still waiting for a strategy to fully take shape, and hoping to see some more suggestions of that throughout these trips that are ongoing. Okay, let's hope that is going to happen here in Washington, D.C. Anything else that you haven't said or told us about? I think we really covered the gamut here. But I think that it's unfortunate that Cambodia has fallen off, I think, the radar in many regards of Washington. And I guess I would add one other thing. Sure,
During COVID-19, I think that Hun Sen really took advantage of the fact that the world was looking in the other direction in order to crack down. Yeah. There are some fabulous reports from Human Rights Watch, for example. I put out a report last year at Heritage that looked at the ways in which Hun Sen denied COVID in the early days, and then now is using COVID to crack down on free speech with new internet restrictions, with reports, I think, just a couple of days ago from the New York Times that people who are becoming infected with COVID are being sent to, like, basically prisons in order to quarantine. And I think that it's unfortunate how authoritarian actors have used COVID as a sneaky way to undermine freedom there. And I think just because we've been distracted with our own internal problems, it doesn't mean that bad actors stopped being bad. And so there's a real need to hold Hun Sen accountable and others accountable. And I think sanctions are the right way. But I think also taking advantage of the ASEAN chairmanship to put pressure on Cambodia to reform might be a good opening or opportunity. Olivia? Can I inject one question? Sure, please. I can ask straight. Okay. Like, the sanction from the America to Hun Sen's government so far the observers said that it's not really simulating hurt to Hun Sen's government. So, in your opinion, what should the government, the U.S. government, do to pressure more to sanction? What kind of sanction that the U.S. government should put more on Cambodia? Yeah, so I think that the sanctions so far have been way too piecemeal. They haven't been particularly comprehensive, and they haven't been particularly strategic in terms of timing. I think that a large tranche of sanctions is merited. And while Global Magnitsky has been sort of the tool du jour, I think that there might be other sanctions tools that can be looked into and investigated. I think there's almost no doubt, given that many of the Global Magnitsky sanctions have been based in corruption, that money laundering might be some sort of a feature of the Cambodian government. I think cutting off access to banking and financial institutions is really important. And so there may be other tools like a primary money laundering concern designation under Section 311 of the USA Patriot Act that might be something worth thinking about. But unfortunately, I think the political will is just not there right now. It seems like there's only room in the space of U.S. policymakers for one particularly pernicious actor in Asia and in Southeast Asia, and that's Burma right now. Rightfully so, arguably, because the coup was significant. But we can't forget that just 4 or 5 years prior, Cambodia was in a not too dissimilar situation, and we didn't respond with strength. Do you think that the U.S. should take a look at Hun Sen's families more? Absolutely. Yeah, absolutely. I think family members, it's hard to say you should target a family member because it's so emotional and so close. But in Hun Sen's case, his family members, particularly Hun Manet, are deeply entwined in the government process and in the corruption. And so you can't separate that in an emotional way. It's just reality that they've engaged in corruption and that the family as a whole has been responsible for undermining liberty and freedom there. So I don't think we should stop. Like one last question, because like a lot of study research that Hun Sen is still spreading a lot of his agent to America and to Australia to set up a network of the also Europe. Also in the Europe, set up a CBP network and stuff like that. So most of the people that come to America to set up the network are from as the commander-in-chief or the military agent, a son of a military commander in Hun Sen regime. So do you think that the U.S. should take a look at those people that come to America and set up kind of communist binding party network in America? Well, I mean, obviously, we have freedom of speech and freedom of expression, freedom of association in the U.S. But at the end of the day, U.S. citizens are
their allegiance is owed to the U.S. government. And so involvement with foreign political actors, I mean, here in Washington, you have to actually register in order to be, acting in concert with foreign political actors. And so if there are attempts to meddle in ways that are dangerous, of course, there would be a need to look into those things. And I think that at the end of the day, citizens of any country owe allegiance to that country and not to another country. And so, of course, it should be monitored closely. But if people that have the U.S. citizen and join the CPP and work in order to create fear into the Cambodian American community, do you think that they should be faced with a citizenship revoke from America? Oh, I don't know the answer to that question. That's a really tough one. We'll speak with some lawyers. Yeah. It sounds like a very difficult question, but I mean, I do know that having communist allegiances here in the U.S. Or even an accusation of that is very serious and very severe. And so, people should be very careful if that's what they're, essentially allying with. Because again, a citizen owes their allegiance to the country that they live in. It's a very difficult question for sure. Do you think executive orders would help as well? Would work? Well, I know that if President Biden leaves office, then his executive orders would be, replaced by a new executive order. Mm-hmm. But at the moment that he's president, he is in the White House. You think executive orders would help to address this problem, or to address sanctions? Problem, like for example, corruption, money laundering, and yes. I mean, I think that when it comes to sanctions or money laundering or other things, EOs can be very helpful. Yeah. But movement in Congress sometimes is necessary in order to architect the proper sanctions authorities in order to be able to respond. But those sanctions would be obviously geared towards individuals in Cambodia and not Americans. And so, I think that distinction is important. Yeah. Olivia, thank you so much for making time for us. Thank you for having me on. We hope to speak with you at some point on other topics. Thank you so much again. Thank you. I'd like to let our listeners and viewers know that Olivia Enos is a senior policy analyst, Asian Studies Center, Davis Institute for National Security and Foreign Policy at the Heritage Foundation in Washington, D.C. Thank you so much, and have a great day. Thank you for having me. Thank you. Now it's time for me to do a brief translation of what you said. លោកអ្នកនាងមិនស្ដាប់ទស្សនាកម្មវិធីជាទីមេត្រីខ្ញុំបាទសូមសង្ខេបកិច្ចសន្ទនារវាងខ្ញុំបាទនិងអ្នកស្រី Olivia Enos អំពីប្រធានបទគោលនយោបាយសហរដ្ឋអាមេរិកក្រៅប្រទេសចំពោះប្រទេសកម្ពុជាក្នុងខណៈដែលចិនបានព្យាយាមប្រើឥទ្ធិពលទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកស្រីបានផ្ដើមសេចក្តីថានៅពេលដែលមានជំងឺ COVID-19 កូវីដ -19 នឹងរាតត្បាតពីពេញពិភពលោកការចាប់អារម្មណ៍ទៅលើប្រទេសកម្ពុជាហាក់ដូចជាថយចុះហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ឆ្លៀតឱកាសពេលដែលប្រទេសមួយមានបញ្ហារៀងៗខ្លួនដូច្នោះមិនបានចាប់អារម្មណ៍នឹងប្រទេសដទៃទៀតនោះក៏ប្រើគោលនយោបាយក្នុងស្រុករបស់ខ្លួនកាត់បន្ថយលទ្ធិប្រជាធិបតេយ្យនឹងសិទ្ធិសេរីភាពប្រជាពលរដ្ឋធ្វើទុកបុកម្នេញហើយដល់អ្នកដែលសកម្មជនដែលតវ៉ារឿងដីធ្លីឬក៏រឿងបរិស្ថានការកាប់បំផ្លាញព្រៃឈើជាដើមបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺថាបានឆ្លៀតឱកាសមិនខុសពីអ្នកជនផ្ដាច់ការដទៃទៀតទេហើយទស្សនៈខ្លះដែលថាការដាក់ទណ្ឌកម្មលើប្រទេសកម្ពុជាលើក្រុមលោកហ៊ុនសែនមិនប៉ះពាល់មិនទទួលផលវិបាកអីទេផលវិបាកគឺធ្លាក់ទៅលើប្រជាពលរដ្ឋសាមញ្ញទស្សនៈនេះនៅទីក្រុង Washington ដែលលោកស្រីធ្វើកិច្ចការនៅក្នុងការសិក្សាអំពីរឿងនៅលោកស្រីជាអ្នកជំនាញខាងកិច្ចការនៅអាស៊ីហ្នឹងថាដូចជាមិនដូច្នោះទេពីព្រោះយើងឃើញឧទាហរណ៍មួយនៅប្រទេសភូមាគឺថានៅពេលដែលដាក់ទណ្ឌកម្មខ្លាំងសម្ពាធកាន់តែខ្លាំងក្រមយោធាធ្វើរដ្ឋប្រហារ
ដូច្នេះវាខុសគ្នាថាបើមិនដាក់ទណ្ឌកម្មវាអាចប៉ះពាល់បើមិនដាក់ទណ្ឌកម្មវាអាចរស់បានទាំងអស់គ្នាបើដាក់ទណ្ឌកម្មវារងគ្រោះតែប្រជាពលរដ្ឋសាមញ្ញតាមពិតទណ្ឌកម្មច្រើនសន្តានការដាក់ទណ្ឌកម្មច្រើនសន្តានក៏ប៉ះពាល់ដល់អ្នកមានអ្នកធំអ្នកកាន់អំណាចនោះដែរបាទហើយលោកស្រីថាការដាក់ទណ្ឌកម្មមិនមែនសំដៅទៅដាក់ទណ្ឌកម្មលើប្រជាពលរដ្ឋសាមញ្ញទេគឺថាដៅក្រុមបកពួកណាដែលថាបានប្រើអំណាចរបស់ខ្លួនប្រើឥទ្ធិពលរបស់ខ្លួនទៅសង្កត់សង្កិនទៅធ្វើបាបប្រជាពលរដ្ឋកាត់ផ្ដាច់ថាសិទ្ធិសេរីភាពក្នុងការនិយាយស្ដីក្នុងការរិះគន់ជាដើមនោះបាទហើយមកទល់ពេលនេះយើងឃើញថាដោយសារតែជំងឺ Covid-19 ហ្នឹងក៏ឃើញថាគេបង្កើតច្បាប់រដ្ឋបិទការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយបណ្ដាញសង្គមនានាជាច្រើនមានស្ថិតនៅក្នុងការឃ្លាំមើលបាទសហរដ្ឋអាមេរិកជំហរសហរដ្ឋអាមេរិកចំពោះប្រទេសកម្ពុជាវិញគឺថាសហរដ្ឋអាមេរិកដោយសារថាឥឡូវយើងប្រទេសមួយមានការធូរស្រាលខ្លះហើយនោះក៏ចាប់ផ្ដើមបើកភ្នែកមើលមកតំបន់អាស៊ីនេះវិញបាទក្នុងរយៈពេល1ឆ្នាំជាងយើងឃើញថាលោកហ៊ុនសែនបានទុនទូទៅរកប្រទេសចិនយ៉ាងខ្លាំងក្លាហើយនៅក្នុងគណៈដែលសហរដ្ឋអាមេរិកជួបប្រទះនឹងវិបត្តិ COVID-19 នឹងដែរឥឡូវសហរដ្ឋអាមេរិកធូរស្រាលបន្តិចហើយដូច្នេះគេចាប់ផ្ដើមចងសម្ព័ន្ធមិត្តជាមួយនឹងប្រទេសជាមិត្តចាស់ៗរបស់គេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះឡើងវិញបាទហើយការចងសម្ព័ន្ធភាពនេះក៏ចង់បង្ហាញថាចិនមិនអាចធ្វើអ្វីតាមអំពើចិត្តនៅតំបន់នេះទេសហរដ្ឋអាមេរិកក៏មានប្រយោជន៍នៅទីនេះដែរហើយដោយលោករដ្ឋមន្ត្រីការពារជាតិ Lloyd Austin លោកមានប្រសាសន៍ថាសហរដ្ឋអាមេរិកនឹងមិនដកថយទេទីណាដែលប្រយោជន៍របស់គេមាននៅទីនោះហើយនឹងប្រយោជន៍របស់សម្ព័ន្ធមិត្តរបស់គេបាទដូច្នេះការគម្រាមកំហែងរបស់ចិនក៏មិនអាចធ្វើទៅមុខបានដោយស្រួលគ្មានការទប់ទល់ពីសហរដ្ឋអាមេរិកនោះដែរមួយវិញទៀតចំពោះមេដឹកនាំក្នុងប្រទេសកម្ពុជាដែលត្រៀតទៅរកចិននោះគឺថាជាអកុសលហើយទោះជាលោកស្រីមិនគិតមិនយល់ថាស្មានថាអាចនឹងទៅដល់ការធ្វើចម្បាំងអីទេក៏ប៉ុន្តែនឹងនាំប្រទេសកម្ពុជាធ្លាក់ទៅរកការលំបាកវេទនាជាថ្មីម្ដងទៀតបាទដោយសារតែយើងធ្លាប់ស្គាល់ធ្លាប់ដឹងពីរបបកុម្មុយនីសផ្ដាច់ការនោះហើយជាការដែលគួរឲ្យសោកស្ដាយដែលសហរដ្ឋដែលប្រទេសកម្ពុជាដឹកនាំដោយលោកហ៊ុនសែនបោះបង់សហរដ្ឋអាមេរិកលោកសេរីប្រជាធិបតេយ្យហើយស្រវាយកខាងលទ្ធិកុម្មុយនីសមកអោបក្រសោបនោះបាទមួយវិញទៀតដើម្បីឲ្យរដ្ឋាភិបាលលោកហ៊ុនសែនអ្នកដឹកនាំរដ្ឋាភិបាលគ្រប់ជាន់ថ្នាក់មានការចាប់អារម្មណ៍នោះគឺថាអាចនឹងប្រើវិធានការដាក់សម្ពាធទៅលើការចរាចរលុយកាក់រូបិយប័ណ្ណដែលក្រុមអ្នកពុករលួយទាំងឡាយយកទៅលាក់ទុកនៅទីនេះទីនោះហើយនឹងដាក់ថាសម្ពាធទៅលើស្ថាប័នហិរញ្ញវត្ថុនានាប្រហែលជាអាចមានប្រសិទ្ធភាពបាទចំពោះរឿងដទៃទៀតគឺតេតិននឹងសំណួរមួយចំនួនដែលថាមានក្រុមបកប្រជាជនកម្ពុជាបានពង្រីកបណ្ដាញរបស់ខ្លួនទៅក្រៅប្រទេសមាននៅអូស្ត្រាលីមាននៅសហរដ្ឋអាមេរិកមាននៅអឺរ៉ុបជាដើមនោះលោកស្រីមិនមែនជាអ្នកច្បាប់មិនមែនជាមេធាវីប៉ុន្តែគឺជារឿងមួយដែលខ្មែរអាមេរិកដែលតាំងខ្លួនជាខ្មែរអាមេរិកបន្ទាប់ពីចូលសញ្ជាតិសច្ចាប្រណិធានថាខ្លួនត្រូវតែរក្សាការពារឲ្យបានរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកនោះគឺជនណាដែលទៅសេពគប់ប្រឡំខ្លួននៅក្នុងបណ្ដាញបកកុម្មុយនីសហើយសួរថាសពថ្ងៃស្រុកខ្មែរជាបកកុម្មុយនីសទេមិនមែនចេញឈ្មោះជាបកកុម្មុយនីសទេប៉ុន្តែរបៀបរៀបចំហើយអ្នកដឹកនាំសុទ្ធតែអតីតសមាជិកបកកុម្មុយនីសទាំងអស់ដូច្នេះវាជារឿងខុសច្បាប់សម្រាប់សហរដ្ឋអាមេរិកបាទខ្ញុំសូមសង្ខេបជូនត្រឹមប៉ុណ្្នឹងបាទហើយយើងនឹងផ្ដោតលើរឿងប្រទេសកម្ពុជានេះទៅថ្ងៃក្រោយទៀតចំណុចមួយទៀតដែលខ្ញុំចង់ជម្រាបនោះគឺថាសួរថាតើសហរដ្ឋអាមេរិកអាចជួយអីបានដល់ក្រមសង្គមស៊ីវិលក្រមប្រឆាំងដែលចង់មានការផ្លាស់ប្ដូរនោះបាទបើសិនណាជាយើងនិយាយតែរឿងថាចង់
លើកតម្កើងលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពមនុស្សយុត្តិធម៌សង្គមអីនោះហើយបើមិនជួយអ្នកទាំងអស់ផងទេតើគ្នានឹងធ្វើការផ្លាស់ប្ដូរប្រទេសជាតិនឹងបានសង្គមនឹងជាសង្គមយុត្តិធម៌ឬក៏សង្គមប្រជាធិបតេយ្យយ៉ាងម៉េចកើតបាទលោកស្រីមានប្រសាសន៍ថាសហរដ្ឋអាមេរិកអាចនឹងរួមដៃដែរនៅក្នុងកិច្ចការទិសដៅមួយដែលថាចង់ឲ្យប្រទេសកម្ពុជាមាននៅជាមិត្តដ៏ល្អនោះបាទប៉ុន្តែរឿងទាំងអស់ខ្ញុំសូមជម្រាបអានេះជាគំនិតរបស់ខ្ញុំផ្ទាល់ជាទស្សនៈរបស់ខ្ញុំផ្ទាល់តាមការរៀនសូត្រនិងបទពិសោធន៍បើយើងមិនធ្វើអីខ្លួនយើងទេគ្មានពីណាទៅដូរឲ្យយើងទេបាទអានឹងជាចំណុចសំខាន់ដែលខ្ញុំចង់ជម្រាបខ្ញុំសូមជម្រាបជូនត្រឹមតែប៉ុណ្ណឹងបាទហើយសូមអរគុណលោកអ្នកនាងអ្នកស្ដាប់និងទស្សនាកម្មវិធីដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយរបស់សារព័ត៌មាន Cambodia Daily បាទយើងរបស់យើងខ្ញុំតាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សូមជូនពរលោកអ្នកនាងឲ្យបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា